ปูดก็เธอเอาไงเนี่ยปูดไอ้กลังกลังขมายเธอมันปูดปูดนะนี่บ่อไรพลุ่งมาหนึ่งตามเป็ดเลยเลยเลยตามเป็ดก็นั่งไงบ้านนะមានលោកគុំមកហើយមានដូចគ្នាតែហ្វូនវា3ដូចគ្នាហ្នឹងអូននេះមកវត្តឯភ្នំនោះប្រាសាទក្នុងក្រោយហើយចង់ចុះអត់នេះមកដល់ហើយបើមិនចុះមកអូខេចុះហើយតែបើជើងកូនចុះហើយអូខេអើឆៃអើលោកនោះបានដល់ក្រោយបើដល់ទៅមកនេះបានមកHow you doing? ដល់កន្លែងវត្តឯកភ្នំហាងគេលើកបន្ទប់ឲ្យទៅប៉ុន្តែបន្ទប់វាអត់ជាប់អានោះបើសិនជាយើងមានអាអីគ្រីបដូចនៅកោបងនេះគេឲ្យប្រហោងដាក់ខ្ទាស់ខ្ទាស់ទៅប៉ុន្តែគេអត់ក្រាស់ខ្ទាស់ឃើញប្រហោងគេនេះបាទជុំមិនបានខ្ទាស់ដឹងណាដឹងខ្ញុំមិននៅនេះបងតែពេលខ្លះយើងគួរថែហ្នឹងហើយហ្នឹងហើយដើមពោនេះមិនដឹងបាន100ឆ្នាំទេដើមពោយ៉ាងតិចជាប់5 6អោបហ្នឹងធំមែនតើដើមពោអ
ឃើញកន្លែងណាគេដាក់គ្រោះថ្នាក់នេះប្រយ័ត្នប្រយ័ត្នគេដាក់ហើយនោះព្រះអង្គធំហ្នឹងអូននោះព្រះអង្គធំហ្នឹងព្រះអង្គធំអាកន្លែងឡានចុះដល់ទៅនោះបាទព្រះអង្គធំហ្នឹងនេរីសម័យណែព្រះអង្គយេយេដើរផើមកគេអូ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 មែវមែវនេះមែវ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 អាឃើញមែវមែវខ្លាចយេឃើញឆ្មាខ្លាចបណ្ដោយអេស្ងាប់ល្អមែននាងឯនាងណាឃើញគេបាយគូដល់ថតយើងថតគូគេទៅខ្ញុំចង់ឲ្យគូនឹងបាយចឹងអាខ្ញុំថតចង់ឃើញទូទេគាត់ស្អាតគាត់គេស្អាតគាត់យើងអត់ស្អាតនៅវត្តឯភ្នំនឹងផ្លែស្អីគេទេអត់ដឹងទេផ្លែនឹងផ្លែធំធំនេះណៅមកចូលហ្នឹងចូលទៀតណោះទៀតមកវិញOver here. Chẳng một bộ ôm này. Đây nè, đây, over here.What I know.